សិទ្ធិនៅក្នុងការទទួលព័ត៌មានបទជាពលរដ្ឋដោយសក្ដិដោយគ្រប់ជ្រុងជ្រោយមិនចាំបាច់ប្រឡាយអាហ្នឹងរឿងប៉ុណ្ណឹងបើសិនជាចាប់ផ្ដើមទៅបង្កើតព័ត៌មានคล้ายๆពីរឿងវាយកាប់ចាក់គ្នាអីផ្សេងផ្សេងឲ្យមានការសងសឹកចុះឡើងនេះគឺជាបញ្ហាគ្រោះថ្នាក់ធំហើយនេះហើយដែល AI ចាប់ផ្ដើមមានបញ្ហាហើយគ្រប់ប្រទេសទាំងអស់រហូតដល់មានការគិតគូរជាក្របខ័ណ្ឌអន្តរជាតិរួចទៅហើយព្រោះ AI វាវិវត្តមួយទៀតវាវិវត្តមួយទៀតវាធ្វើឲ្យមនុស្សបច្ចេកវិទ្យាកាលមុនត្រឹមតែយកសលេងคล้ายๆយកមកដាក់ឥឡូវធ្វើរូបធ្វើអីឲ្យនិយាយឬអីបងព័ត៌មានចេញតែម្ដងហើយនេះគឺជាគ្រោះថ្នាក់ធំណាស់សម្រាប់ជាតិរបស់យើងសម្រាប់សកលលោកសម្រាប់ទីជាតិប៉ុន្តែ AI មិនមែនអាក្រក់ទាំងអស់ទេ AI គឺវានឹងផ្ដល់នូវថាមពលថ្មីប្រសិទ្ធភាពថ្មីផលិតភាពថ្មីក្នុងការធ្វើការងារយើងមិនអាចហាមចោលទេដូចយើងមិនអាចហាមអ៊ីនធឺណិតហាម Facebook ហាមអីដែរប៉ុន្តែយើងត្រូវប្រើប្រាស់គាត់ដើម្បីប្រសិទ្ធភាពនិងការទូខុសត្រូវទៅប៉ុណ្ណឹងអញ្ចឹងការរៀបចំបទដ្ឋានគតិយុត្តឲ្យគិតប្រមាណមើលមុននេះកុំរត់តាមគូធ្វើក្រោលមុតគូម្ដងគិតទៅ AI អត់ទៅណាទេវាមកហើយមកដល់យើងហើយធ្វើឲ្យលឿនដើម្បីយើងដាក់បន្ទាត់ដើម្បីឲ្យដឹងការគ្រប់គ្នាហើយ AI មិនមែនត្រឹមតែវិស័យព័ត៌មានគឺវាបំរើនៅគ្រប់វិស័យទាំងអស់អញ្ចឹងគឺត្រូវមានការគ្រប់គ្រងហើយនេះហើយគឺជាអ្វីដែលកិច្ចការសំខាន់ដែលខ្ញុំសូមគ្រប់គ្រងហើយសូមបន្តធ្វើទៅទៀតទៅលើកិច្ចការគ្នានេះ